بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ថ្ងៃនេះយើងចូលដល់ហាឌីសទី321តទៅទៀតនៅក្នុងគីតាបរិយោទុសូលីហ៊ីននេះហើយយើងតពីចំពោះពីមុននៅក្នុងហាឌីសអាប់ឌីឡាហ៊ីប៊ីនអំរប៊ីនអាសរ៉ាឌីយ៉ាឡោះអានហូម៉ាកលអកបលរ៉ាជុលអ៊ីឡានាប៊ីយីឡាហ៍សលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំហ្វកាលអ៊ូបាយឺកាអាឡាលហ៊ីជរ៉ាទីវ៉ាលជីហាដអបតាហ្គិលអជរ៉ាមីនអឡោះតាអាឡាកលហ្វហលឡកមីនវ៉ាលីដៃកាអាហាឌុនហៃقال نعم بل كلاهما قال فتبتغي الأجر من الله تعالى قال نعم قال فارجع إلى والديك فأحسن صحبتهما رواه البخاري ومسلم ចង់យើងមើលនៅក្នុងហាឌីសនេះតើនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំប្រាប់យើងអ្វីខ្លះនៅក្នុងហាឌីសអាប់ឌីឡាហ៊ីប៊ីនអំរប៊ីនអាសរ៉ាឌីយ៉ាឡោះអានហូម៉ាបាននិយាយថាអកបលរ៉ាជុលអ៊ីឡានប៊ីយីឡាមានបរិះម្នាក់បានទៅជួបនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហ្វកាលគាត់បាននិយាយថាអូបាយឺកាអាឡាលហ៊ីជរ៉ាទីវ៉ាលជីហាដអបតាហ្គិលអជរ៉ាមីនអឡោះខ្ញុំសច្ចាជាមួយអ្នកថានឹងធ្វើហ៊ីជរ៉ាហើយនឹងជីហាដហ្វីសាប៊ីលឡាដើម្បីខ្ញុំស្វែងរកប៉ះឡាពីអឡោះស៊ុបហានាហូវ៉ាតាឡាបរិះម្នាក់នឹងគាត់ទៅជួបនប៊ីហើយថាគាត់និយាយថាគាត់នឹងហ៊ីជរ៉ាមានថាផ្លាស់ពីទីក្រុងមក្កាមកទីក្រុងម៉ាឌីណាក្នុងសម័យនោះណាហ៊ីជរ៉ាហ្នឹងហើយនឹងជីហាតមានថាធ្វើសង្គ្រាមជាមួយនឹងសត្រូវក្នុងសមរភូមិដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡាដើម្បីរកប៉ះឡាពីអល់ឡោះអបតាហ្គិលអជរ៉ាមីនអល់ឡោះព្រោះគាត់ធ្វើដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡាសង្ឃឹមថាអល់ឡោះតាឡានឹងផ្ដល់ប៉ះឡាមកឲ្យគាត់ព្រោះជីហាតនេះការតតាំងជាមួយនឹងសត្រូវក្នុងសមរភូមិវាជាអាម៉ាល់អ៊ីបាដាតមួយដ៏ធំធេងប៉ះឡារបស់វាគឺធំមែនទែនជីហាតហ្វីសាប៊ីលឡាហ៍នៅក្នុងអល់កូរអានអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានប្រាប់វ៉ាឡាតាហ្សាបាន់អ៊ីលឡាឌីនកូទីលូហ្វីសាប៊ីលឡាហ៍អមវ៉ាតាបលអះយ៉ាអ៊ុនអ៊ិនដារ៉ាប់ប៊ីហ៊ីមយូរហ្សាកូនមានន័យថាវ៉ាឡាតាហ្សាបាន់អ៊ីលឡាឌីនកូទីលូហ្វីសាប៊ីលឡាហ៍អមវ៉ាតាហើយអ្នកមិនត្រូវនឹកស្មានថាអ្នកដែលស្លាប់ ولا تحسبن الذين قتلوا ហើយអ្នកមិនត្រូវនឹកស្មានថាអ្នកដែលត្រូវគេសម្លាប់ក្នុងផ្លូវរបស់អល់ឡោះតាឡានោះជាអ្នកស្លាប់នោះទេ بل احياء عند ربهم ប៉ុន្តែពួកគេនៅរស់នៅឡើយនៅឯម្ចាស់របស់ពួកគេនោះ يرزقون ពួកគេនឹងត្រូវបានគេផ្ដល់រីស្គីឲ្យអញ្ចឹងអ្នកដែលស្លាប់ في سبيل الله ធាតពិតគឺពួកគាត់នៅរស់ណាហើយអល់ឡោះតាឡាផ្ដល់រីស្គីឲ្យពួកគាត់នោះទៀតអញ្ចឹងប៉ះឡាតស៊ូក្នុងផ្លូវរបស់អល់ឡោះតាឡាច្បាំងនឹងក្នុងផ្លូវរបស់អល់ឡោះតាឡាគឺធំធេងមែនទែនប៉ះឡារបស់វាបើទោះបីជាគាត់ស្លាប់នៅក្នុងសង្គ្រាមឬក៏មិនស្លាប់នៅក្នុងសង្គ្រាមទេឬមួយក៏គាត់បានទទួលជ័យជំនះក្នុងសមរភូមិនឹងប៉ះឡាពីអល់ឡោះស៊ុបហានាវ៉ាតាឡាផ្ដល់ឲ្យគាត់គឺធំធេងមែនទែនអញ្ចឹងគាត់សន្យាជាមួយនឹងនាវីថាគាត់នឹងជីហាតហ្វីសាប៊ីលឡាក្នុងផ្លូវរបស់អល់ឡោះតាឡាដើម្បីប៉ះឡាពីត្រង់ سبحانه และ تعالى قال فهل لك من والديك احد حي نبي បានសួរត្រឡប់ទៅវិញ
នប៊ីអត់តានអនុញ្ញាតឲ្យថាត្រូវទៅជីហាតឬមួយក៏ត្រូវទៅហ៊ីជ្រ៉ោះអីនប៊ីអត់តានអនុញ្ញាតឲ្យឬក៏មិនអនុញ្ញាតនប៊ីអត់តាននិយាយទេតែនប៊ីសួរត្រឡប់ទៅវិញថាអញ្ចេះតើមាននរណាម្នាក់ក្នុងចំណោមឪពុកម្ដាយរបស់អ្នកនៅរស់ទេកលណាម្នាក់នឹងបានឆ្លើយថាបាទបាល់គីឡាហូម៉ានៅរស់ទាំងពីរអ្នកហ្នឹងមានថាទាំងម្ដាយទាំងឪពុករបស់គាត់មាននៅរស់ទេអត់តាន់ស្លាប់ទេណាកលហ្វាត់សាបតាគីលអាចរ៉ាមីនអល់ឡោះណាប៊ីសួរតទៅទៀតសួរថាតើអ្នកចង់បានប៉ះឡាពីអល់ឡោះអត់អ្នកមកហ្នឹងគឺមកដើម្បីចង់បានប៉ះឡាពីអល់ឡោះណាសុំអនុញ្ញាតដើម្បីហ៊ីជ្រ៉ោះដើម្បីជីហាតចង់បានប៉ះឡាពីអល់ឡោះឥឡូវនេះណាប៊ីក៏សួរថាតើអ្នកចង់បានប៉ះឡាពីអល់ឡោះអត់កលណាមគាត់បានឆ្លើយថាបាទបើកលហ្វារជាអ៊ីឡាវ៉ារីឌីកណាប៊ីប្រាប់ថាចូលអ្នកត្រឡប់ទៅរកឪពុកម្ដាយរបស់អ្នកចុះហ្វាអះសិនស៊ូហបាតហូម៉ាហើយចូលអ្នកធ្វើល្អដាក់គាត់ទាំងពីរអ្នកទៅនេះណាប៊ីសល្លឡោះអាឡីសឡាមប្រាប់ឲ្យបរិះម្នាក់នឹងត្រឡប់ទៅរកឪពុកម្ដាយរបស់គាត់វិញទៅឲ្យធ្វើល្អដាក់ណាអញ្ចឹងកតបកិច្ចជីហឺតហ្វីសាប៊ីលីឡាស់នេះប្រសិនបើប្រទេសជាតិរឹងមាំទៅហើយណាខ្លាំងហើយគឺជីហឺតមិនវិជ្ជទេតែបើប្រទេសជាតិនៅខ្សោយអ្នកអ៊ីស្លាមនៅខ្សោយហើយអ៊ីម៉ាំឋានៈដឹកនាំគាត់ចាត់តាំងឬក៏កំណត់ឲ្យធ្វើសង្គ្រាមកំណត់គាត់ឲ្យគាត់ចូលសង្គ្រាមគឺខ្លាយជីវវិជ្ជហើយមិនចាំបាច់សួរឪពុកម្ដាយរបស់គាត់ទេព្រោះនឹងជីវវិជ្ជនឹងជាកាតព្វកិច្ចណាតែបើមិនមែនជាកាតព្វកិច្ចទេគឺអត់យាអត់អត់ទៅក៏បានដែរម៉ាណាវាអញ្ចឹងទៅណាធ្វើល្អដាក់ឪពុកម្ដាយរបស់គាត់វិញព្រោះណាប៊ីប្រាប់ឲ្យនេះ for ja ila waridi fa ahsin suhbatahuma ហើយចូលអ្នកធ្វើល្អដាក់គាត់ទាំងពីរអ្នកចុះណា hadis នេះបង្ហាញថាការធ្វើល្អដាក់ឪពុកម្ដាយល្អជាងទៅ jihad fi sabilillah ទៅទៀតអញ្ចឹងយើងដឹងហើយថាការធ្វើល្អដាក់ឪពុកម្ដាយរបស់នេះឪពុកម្ដាយនេះណាវាជាកាតព្វកិច្ចវាជាប្រការដែល Allah ta'ala បង្កប់ប្រើហើយណាប៊ីមូហាម៉ាត់ប្រាប់ឲ្យធ្វើល្អដាក់ឪពុកម្ដាយរបស់ខ្លួនអញ្ចឹងការធ្វើល្អគឺយើងដឹងហើយធ្វើអ្វីដល់គាត់សប្បាយចិត្តធ្វើអ្វីដល់គាត់ចូលចិត្តអ្វីដល់គាត់ប្រើយើងគាត់ប្រាប់យើងឲ្យយើងធ្វើស្របទៅតាមច្បាប់អ៊ីស្លាមយើងធ្វើតាមគាត់តែបើគាត់ប្រាប់យើងឲ្យយើងធ្វើប្រការណាដែលខុសនឹងច្បាប់អ៊ីស្លាមផ្ទុយពីច្បាប់អ៊ីស្លាមវិញគឺយើងអត់តាមទេព្រោះនបីប្រាប់ក្នុងហាឌីសមួយគាត់ថាលាតអាតលីមខ្លូកិនហ្វីម៉ាអាសៀតិលខាលិកមិនតអាតមិនស្ដាប់បង្គាប់តាមនរណាម្នាក់ណាដែលនាំឲ្យធ្វើអំពើម៉ាស៊ីតែញុពោះម្ចាស់ដែលបង្កើតនោះទេប្រការណាដល់គាត់ប្រើយើងផ្លូវខុសគឺយើងអត់តាមទេតែបើប្រការណាដល់គាត់ប្រាប់យើងឲ្យយើងធ្វើប្រការល្អដូចជាគាត់ឲ្យយើងសម្បាសយ៉ាងឲ្យយើងបួសឲ្យយើងធ្វើប្រការណាដែលច្បាប់ស្របទៅតាមច្បាប់អ៊ីស្លាមយើងត្រូវទៅតាមគាត់ណាត្រូវទៅតាមគាត់អញ្ចឹងយើងត្រូវដឹងថាគុណឪពុកម្ដាយគឺធំធេងមែនទែនពួកគាត់ជាអ្នកផ្ដល់កំណើតឲ្យយើងជាអ្នកបីបាច់ចិញ្ចឹមបីបាច់ថែរក្សាយើងណាជាអ្នកផ្គត់ផ្គង់ជីវភាពដល់យើងចិញ្ចឹមយើងឲ្យយើងធំធាត់ឲ្យយើងរៀនសូត្រឲ្យយើងជាមនុស្សល្អណែនាំយើងណាមើលការខុសត្រូវមកចំពោះយើងតាំងពីតូចមករហូតដល់ធំរហូតដល់យើងមានគ្រួសារទៅទៀតក៏គាត់នៅតែមើលការខុសត្រូវកូនរបស់គាត់ទៀតអញ្ចឹងគុណរបស់ឪពុកម្ដាយនេះគឺយើងសងអត់អស់ទេញ៉ាសងយ៉ាងម៉េចក៏អត់អស់ដែរព្រោះគុណធំមែនទែនកូនខ្លះគឺมันបានសងគុណឪពុកម្ដាយហើយធ្វើឲ្យឪពុកម្ដាយពិបាកចិត្តទៀតណាធ្វើឲ្យឪពុកម្ដាយដោះស្រាយបញ្ហារបស់ខ្លួនទៀតនាំរឿងឲ្យឪពុកម្ដាយដោះស្រាយធ្វើចេះធ្វើអញ្ចោះធ្វើប្រការណាដែលឪពុកម្ដាយពិបាកចិត្តมันធ្វើឲ្យគាត់សុបាយចិត្តទេតែធ្វើឲ្យគាត់ពិបាកចិត្តទៅវិញ
អ្នកខ្លះចឹងឯងអញ្ចឹងបើយើងមិនបានធ្វើល្អដាក់គាត់ទេណាមិនបានជួយជ្រោមជ្រែងមិនបានធ្វើម៉េចឲ្យគាត់សុខចិត្តទេសូមកុំធ្វើឲ្យគាត់ពិបាកចិត្តដោយសារយើងកុំសូមកុំធ្វើឲ្យគាត់ក៏ហៅថាកើតទុក្ខយំដោយសារយើងឲ្យសោះណាអញ្ចឹងអាហ្នឹងកាលណាយើងធ្វើបែបហ្នឹងគឺទុសោធំយកទុសោធំមែនទែនយើងរឹងទៅទឹកនឹងគាត់ទុសោធំយើងប្រជ្រឹះនឹងគាត់ទុសោធំយើងចង់និយាយថាយើងមិនស្ដាប់បង្គាប់គាត់ជាប្រការល្អសោះសឹងតែយើងទុសោណាជាទុសោពូនចឹងបានច្បាស់វាស្ដាមបង្កប់ប្រើឲ្យយើងជាកូនណាធ្វើល្អដាក់ឪពុកម្ដាយរបស់យើងពីព្រោះគុណរបស់ឪពុកម្ដាយគឺធំធេងមែនទែន هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته